វណ្ណេតសុវណ្ណភូមិមានលោកដីឡូទទួលបានប្លង់រឹងហើយលោកស្រីគឺកាលពីថ្ងៃសៅកន្លងទៅនេះគឺក្រុមការដឹកនាំរបស់លោកអគ្គនាយកធានឹមសែមបូរ៉ានិងក្រុមការងារក៏បានចុះទៅផ្ទាល់ផ្ដិតយកទិដ្ឋភាពនៃពិធីបុណ្យនាគកម្ពុជាហើយនៅក្នុងនោះដែរគឺគណៈគ្រប់គ្រងនៃទូរទស្សន៍ធានឹមក៏ដូចជាសហការីក៏បានក្រាបថ្វាយបង្គំបាទចំពោះសម្តេចព្រះវណ្ណរ័ត្នណយជ្រឹកព្រះសង្ឃនាយករងទី3និងជាអនុប្រធានទី1ធរសភាព្រះពុទ្ធសាសនានៃព្រះរាជាណាចក្រកម្ពុជាហើយដែលព្រះអង្គគឺជាព្រះគ្រូចៅអធិការសំតោបាទគឺជាព្រះចៅអធិការវត្តច័ន្ទបរិវងបាទនៅឯសង្កាត់ព្រែកភ្នៅអលលស្រីដែលយើងបានផ្ដិតយកនៅទិដ្ឋភាពនៃការរៀបចំពិធីបុណ្យមាឃកម្ពុជាដូចរៀងរាល់ឆ្នាំតែម្ដងដែល TNM មិនដែលភ្លេចទេនៅសកម្មភាពនៃការចុះផ្ដិតយកទិដ្ឋភាពនៃសកម្មភាពព្រះពុទ្ធសាសនាដើម្បីជម្រាបជូនអស់លោកលោកស្រីប្រិមិត្តបាទគឺកាលពីថ្ងៃសៅរ៍ទី15កើតខែមិថុនាឆ្នាំកោឯកសារពុទ្ធសករាជ2563ដែលត្រូវនៅថ្ងៃទី8ខែកុម្ភៈឆ្នាំ2020នោះគឺជាថ្ងៃសិលពេញបរមីតែម្ដងគឺជាថ្ងៃបុណ្យមិគបូជាដែលមានសារៈសំខាន់ណាស់នៅក្នុងព្រះពុទ្ធសាសនាដែលប្រហែលទៅនឹងបុណ្យពុទ្ធសាសនាដទៃទៀតដែរដូចជាបុណ្យពិសាខបូជាបុណ្យអាសាឍបូជាបុណ្យបវរណាចេញវស្សាជាដើមអស់លោកលោកស្រីអញ្ចឹងក្នុងនោះដែរគឺបុណ្យនេះគឺគេធ្វើឡើងបើតាមដែល TNM បានស្រាវជ្រាវបន្តិចបន្តួចនោះគឺយើងគាត់តែចងចាំថាមិគបូជានឹងគឺប្រារព្ធឡើងដើម្បីរំលឹកដល់ថ្ងៃដែលព្រះសម្មាសម្ពុទ្ធទ្រង់ប្រកាសបង្កើតព្រះពុទ្ធសាសនាឡើងក្នុងលោកនាប្រទេសឥណ្ឌាកាលពី588ឆ្នាំមុនគ្រិស្តសករាជគឺនៅថ្ងៃទី15កើតខែមិគក្រោយពីការត្រាស់ដឹងរបស់ព្រះអង្គចំនួន9ខែគត់បាទការបង្កើតនៅព្រះពុទ្ធសាសនាក្នុងឋានៈជាអង្គការសាសនាមួយនេះគឺធ្វើឡើងក្នុងចំណោមព្រះសង្ឃចំនួន1250អង្គដែលជាសមាជិកនៅក្នុងអង្គមហាសន្និបាតមួយដែលបាននិមន្តពីគ្រប់ស្រទាប់វណ្ណៈទាំងអស់ហើយនៅក្នុងមហាសន្និបាតនោះព្រះសម្មាសម្ពុទ្ធទ្រង់ក៏បានប្រកាសជាគោលការណ៍ចំនួន11សម្រាប់ឲ្យសមាជិកមហាសន្និបាតទាំងអស់កាន់យកជាវិថីជីវិតនិងសម្រាប់យកទៅផ្សព្វផ្សាយដល់ជនដទៃទៀតឲ្យបានយល់ពីព្រះពុទ្ធសាសនាហើយដែលគូការទាំងនោះគេកំណត់ឈ្មោះថាជាភាសាបាលីនោះគឺអាវាតបដិមោកបាទបដិមោកនេះគឺជាឈ្មោះបាលីពុទ្ធបញ្ញត្តិដែលជាសិក្ខាបទមួយមួយសម្រាប់ឲ្យភិក្ខុសូត្រនៅក្នុងទីប្រជុំសង្ឃរាល់កន្លះខែម្ដងឧទាហរណ៍រៀនបដិមោកសំដែងបដិមោកដែលពុទ្ធសាសនិកជនម្នាក់ម្នាក់នោះគឺត្រូវយកមកសិក្សាឲ្យយល់ឲ្យដឹងហើយនឹងអនុវត្តតាមការគួរបាទដែលខ្ញុំបាទសូមជម្រាបផងដែរថាបើតាមឯកសារដែលយើងស្រាវជ្រាវឃើញថាព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់បានឆ្លៀតឱកាសបាទសម្ដែងនៅអាវាតបដិមោកដល់ព្រះសង្ឃចំនួនដល់ទៅ1250អង្គដោយទ្រង់កំណត់នៅគោលនយោបាយនៅក្នុងការផ្សព្វផ្សាយព្រះពុទ្ធសាសនាលើ5ចំណុចបាទទី1នោះគឺឧត្តមគតិបានទៅដល់អំណត់អត់ធន់ចាត់ការតាបាទបានន័យថាការតស៊ូយ៉ាងស្វិតស្វាញអភ័យទានផ្នែកនយោបាយហើយទី2នោះគោបំណងគឺបានដល់ព្រះនិព្វានចាត់ជាគោបំណងដល់ខ្ពង់ខ្ពស់របស់ព្រះពុទ្ធសាសនាដែលគេហៅថាសាធារណប្រយោជន៍ទី3នោះគឺវិធីបដិបត្តិបានដល់មិនរំលោភសិទ្ធិមនុស្សនិងសត្វដែលយើងសំដៅទៅលើការគោរពសិទ្ធិមនុស្សហើយទី4គឺគោការមាន3ចំណុចដែរទីនោះគឺថាមិនធ្វើនៅអំពើអាក្រក់ទាំងពងមិនធ្វើនៅអំពើល្អឲ្យព្រមហើយធ្វើចិត្តរបស់ខ្លួនឲ្យផូរផង់បាទមិនបរិហាគេបុគ្គលណាម្នាក់ដែលនៅក្នុងភាសាបាលីគេហៅថាវច័យសុចរិតសន្នហវេចាសច្ចវេចាអបិសន្នវេចានិងមន្តាវេចាបាទឃោសនាការជាដើមនេះហើយមិនធ្វើទុកបុកម្នេញដល់បុគ្គលណាដោយហិង្សាក្តីបាទដោយការបៀតបៀនយាយីគេក្តីគោរពក្រមសីលធម៌ស្គាល់ប្រមាណក្នុងអាហារអង្គុយឬសឹងក្នុងទីស្ងាត់ប្រកបព្យាយាមក្នុងអធិចិត្តហើយទាំងអស់នេះហើយដែលយើងតែងតែប្រកាន់យកនោះនៅក្នុងការប្រតិបត្តិនៅក្នុងពុទ្ធសាសនាលោកស្រីមួយទៀតដែរខ្ញុំសូមជម្រាបថាអត្ថប្រយោជន៍នៃមិគបូជាលោកស្រីគឺអត្ថប្រយោជន៍ដែលជារួមនោះគឺថាពុទ្ធសាសនិកនឹងបានយល់ដឹងយ៉ាងត្រឹមត្រូវដល់សារៈសំខាន់នៃថ្ងៃមិគបូជានេះឯង
hai tí pí nó cứ vô đăng ẩm phí cô là thó nâng cô là chùm hoa rồi bọc bà Phật sạch nà tí bây cứ bật đọc sở thiê chết là ở căn tài phí yô phíp láng khăn ông cô là thó rồi bọc bà Sama Sam Phật chùm chá tí buôn cứ bàn phát đẹp bát tu nửa tí rồi bọc Phật sạch kích chân khăn ông khai miệng bố chìa này anh hai tí pram ní xông chui chung chênh tại đó bà Phật sạch nà ở thất thế chê là cao dư ổng vầy bà hơi xong khâm tha Phật sạch nước dương mà nè ai tiên dốc bà rèo chỉ trả nợ khổ nông thay biệt bố chiến đi hai xông ảnh mô tử nìa bôn cổ xo ba rẽ xa chất xâm át chất ở bàn xa át phô phong đồng bấy bố chiến nông lúc cho buộc quân bà xa ma xâm phút đà bà ông bàn bóng cao nơ bà Phật sạch sạch ná xâm rạp chìa mìa kia chỉ vứt đo phụ dương chẳng ọc nìa phong bạc bà nâng là dân khơi miền tha nơi là xiên thứ hai thì bẩm bay khai cầm phe cho nam bị bỏ nó phải nếp và tam song đại ca prasari ở đom mà ni khen sọc hiền và ông ban miền song đại ca tha bị thi bôn miệng cả bôi chia ní cứ rầm lắc tật đó pi chầm nói mui cứ rầm lắc đó và chung chặt tổ riêng cả sân này bát nâng sầm nay nơi ở vát bắt đi mau របស់ព្រះសម្មាសម្ពុទ្ធនោះហើយទី2ព្រះអង្គបញ្ជាក់ថាព្រះអង្គប្រកាសដាក់អាយុសង្ខារព្រះអង្គនៅថ្ងៃមិគបូជានេះតែម្ដងបាទប្រិយមិត្តទូនហើយជនគឺថាវិធីបុណ្យមិគបូជានៅវត្តចន្ទបរិយវងដែលក្រមការគ្រប់គ្រងរបស់សម្ដេចកតិមណ្ឌិតប្រវណ្ណរតន៍ណយច្រឹកនាយករងទី3គឺស្ថិតនៅភូមិសំរោងជើង សង្កាត់សំរោងខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញហើយយើងឃើញមានវត្តមានការចូលរួមនៅរសៀលថ្ងៃទី8នោះមានដូចជាលោកជំទាវវ៉ាន់សៀវព្រមទាំងកូនចៅនិងលោកជំទាវអ៊ីស្រីព្រមទាំងកូនចៅនិងអែដាមអឹងមេងឡាយព្រមទាំងកូនចៅនិងលោកអងញាឡុងដារា นั่งลูกยมเตี้ยล่องจันทาบ่าเป็นประตูชนคือทำมีนลูกครูเนี่ยครูปุตบอสับจำนวนจึงวัดจะจานมาในจึงโจรวมประรบในวิธีบนเมียบัวเชียในวัดจันทร์บริบูรณ์นพองนายเคยทำมีนกาใจอ่ำน้อยดอสสานุสักก็โดยเชียจูนอังปายแต่ดอลลูกครูเนี่ยครูในตีนุพองนายบ่าลูกก็ต้องบัดจะจูนอังปายไว้ลูกรัฐาบ่าจูนเนอร์ปัจจัยบ่าปัจจัยบันดาลตัวบ่า มันอาจจะบางป่าหรือขนมประพุทธศาสนาบานเต้ลูกรัฐาเขียนสมการดับเบิลยุบไปบ้างก็มาเอาตุลสุขจุนยืนจุลตลอมนะบ้านนี่คือจีบบอลมิกบูเชียบบอลประพุทธศาสนาได้เหมือนมิ้นเตะตรงแต่นังกาจูนอังปาอุปกรณ์อังปาใส่เด้บ้าเฮ้ยนักขนมดูได้ยังเคยเมียนวัตถุมิ้นดอกฟุกปัวระบอบโลกจุ่มติวซองแกฮับบันดิตไมน์สมอนอุปนิยุรอมไตรนังเชียรัตมนตรีกระทรวงประเทศพิเศษแต่ตรงประเทศพิเศษรัฐสภาพองได้อารมณ์ไร ดำนางเรียไอ้ดอมลูกจุ่มติวจิตรานผ่องได้ชีพิเศษนั่นคือพุทธบริษัทจำนวนจึงวัดได้แต่โชว์รูมจากจ้างก็คนในขนมรัวพิธีบนเซ็มเซนในไอ้วัดจันทร์บริวงนี่ปีพุทธาสมัยพระวรรณรัตน์น้อยเชิดพระองค์เบียนสนานเชิดล้อบริษัทได้ชีจุ่มเนื้อมวยระบอบพุทธบริษัทนั่งเชียสมัยซ่องได้ ចូលរួមចំណែកយ៉ាងច្រើននៅក្នុងការលើកកម្ពស់នៅវិស័យព្រះពុទ្ធសាសនាក៏ដូចជាសកម្មភាពមនុស្សធម៌របស់ព្រះអង្គទៅលើការជួយទៅដល់កាកបាទក្រហមកម្ពុជាការជួយទៅដល់ការកសាងមន្ទីរពេទ្យសាលារៀននិងប្រជាពលរដ្ឋគ្រួសារក្រីក្រជាដើមដែលត្រូវទទួលបាននៅការទំនុកបម្រុងឧបត្ថម្ភ อย่างเช่นปีสำนักพระวรรณรัตน์น้อยชรักนิบัตอลุลุสไรได้โครงการเงียบบอตูทูเทียนอัมบันไดพลิตีนอุสกรรมมาเพียบแต่งลายได้เมียนการิบจอมหรือบนเตียนจีดาวนี่คือเทียนอัมแตงแต่โจเตอร์ประดับยอดนุตติเพียบตัวให้นึงอับซอบไซจูนตะดอลอลุลุสไรปริมัดกระดูเชียพุทธบริษัทยืนถึงอ๋อบานยูจูรุเชียบนึงบานเคยอัมปีตติเพียบในพิธีบนได้ริบจอมมาดองมาดองนี่คือท่า ล้อประสาล้อประเพยหนึ่งเมียนกาโจรวมตุนุบบ่มร่องปีไอ้ดอมลูกจมติวเนี่ยออกญาลูกออกญาบ่าให้หนึ่งบรรทัยจนขั้วในริรัฐบาลพองนายได้แต่งแต่ยกเจตุดะนึกขนงกาโจรวมลูกกบุดอวิสัยประพุทธศาสนานี่บ่าเคยท่าลูกกระตองกอดบานเลือกหลายหายคือตะปฏิระบอ สำนักประวัติรัฐน้อยชักคือโลกช่วยขนมไก่กาสังคมจิตรานโดยเจ้ากรมมากับเปรียจนปิกา
hơi nâng cấp bạc hóm cứ lúc tông các bạn lực hơi bình mật tình hình chốn cứ thật tức bởi tây là bỏ lúc do chất tục đoạn nông sân cung có đôi chìa nông bà Phật sát sát lắng nà khuyên tham miên Phật bỏ sát nẹ tôi nhà thông lúc chùm tiêu ẻ đông cứ thả anh chôn tôi có rút phơ bôn nơi vọt sầm nạch chán nà khuyên tham sầm nạch cứ chìa sầm nạch xong đà miên tức bởi tây bộ bình đòi sát thiê chứ đặc là hay nông bôn có sọ là cứ lúc chui sắp rút bài giam tất đó thì lưu cái ca sân cung thông thông chứ chả là anh bà